អាយុ20ឆ្នាំ គេអាយុ20ឆ្នាំគេមានឡានស្រីទំនើបជិះគេស្លៀកពាក់ហៃសូលើឆាយចំណែកឯខ្ញុំវិញអាយុជិត40ឆ្នាំទៅហើយជិះឡានត្រង់ តើលុ រកសម្លៀកបំពាក់ល្អស្លៀកនឹងគេគ្មាន អូយបងឯងអាឡែងយំឲ្យយកជីវិតខ្លួនឯងទៅមកប្រៀបធៀបជាមួយគេបានចេះមិនរងរឿងហ្នឹងណាអាឡូម៉ែចាខ្ញុំមកដល់នៅមុខហ្នឹងឯតា គេមានទូរស័ព្ទ17 18ប្រើចំណែកខ្ញុំវិញគ្មានសូម្បីតែទូរស័ព្ទប្រើព្រមលិខិតអាចទៅធ្វើចំពោះខ្ញុំណា ណែបងបងឯងឈប់យំអាឡែងយកជីវិតខ្លួនឯងមកប្រៀបធៀបជាមួយគេអញ្ចឹងហ៎អុយ ហើយភ្លេចភ្លេចខ្លួនទិញម៉ូតូបានតម្លៃជិត2000ដុល្លារ ដារ៉ូ ថៃថៃនេះបាទថៃ នេះគឺជាអ្នកភូមិស្រុកជាមួយគ្នា អើអ្នកភូមិមួយគ្នាដែរហើយមកហេតុណាមកណៃនេះ កាលពីដែលអញនៅភូមិ អឺម៉េច អញគឺជាកូនអត់ប្រយោជន៍អាកូនដែលរិឆានអាកូនទូរិយុអាកូនគ្មានកំណើតហិនហៅខ្លោចផ្សារបំពងទឹកម៉ែឪ ហេ ដែលកាប់ចាក់លួចគេឥឡូវនេះឯងមកចេញរកស៊ីនៅពេញបានមួយរយៈសោះបើជាបានម៉ូតូមួយ ណែអញលឺសរសើរអញតែតែមួយម៉ាត់ទេណាប្រអាប់ចង់90ម៉ាត់សរសើរក៏ប្រអាប់ហ្នឹងគេគេធ្លាប់ខូចខប្រវត្តិហ្នឹងគេលះបង់ចោលគេខំប្រឹងរកស៊ីគេមានបានហើយកុំទៅយកអតីតកាលមកប្រៀបធៀបបច្ចុប្បន្ន ចំណែកខ្ញុំវិញមកធ្វើការចិត្តស្លាប់ចិត្តដួសគ្មានសល់សំបីតែទូរស័ព្ទមួយ ទៅសល់ស្អីបើដើរឃើញគេឃើញគិតតែពីយំអញ្ចឹងទៅសល់អីអត់ខំប្រឹងទេ มันគួរណាអាកូនអត់កំណត់ដូចចែងមានម៉ូតូសោះ អញកុំមកស្អីអញសើដល់មួយម៉ាត់ឯងយើងឌៀលឯងកប់កប់មាត់សុំប៉ះសង្សារឯងលឺមិនទៅ ឆ្នាំនេះយើងពាក់អញ្ជៀនជាប់ពាក្យឆ្នាំក្រោយយើងការជាមួយគ្នា ថៃហ្នឹងអូនអាយុប្រហែលហើយ ថៃនៅសុខសុខសួរអាយុខ្ញុំខ្ញុំអាយុ20ឆ្នាំ គេអាយុ20ឆ្នាំសោះគេមានអាយុគេមានគូទៅដឹងជាមួយគ្នាចំណែកខ្ញុំវិញក៏មកឡាក់កចាស់គ្មានអាណាយកទេខ្ញុំទៅចិត្តនឹងខ្លួនឯងខ្លាំងណាស់ ថៃហ្នឹង អូយគាត់យំមួយថ្ងៃហី ថៃមិនយំមួយថ្ងៃ ណោះតាំងពីអូនចុះពីលើឡានមកគាត់ឃើញអូនចុះពីលើឡានវិញយំយកយំយកហ្មងថាអូនទៅអាយុ20ឆ្នាំសោះមានឡានជិះឲ្យគាត់ជិះឡានត្រង់ អើយប្រហែលជាគាត់តូចចិត្តនឹងព្រំលិខិតខ្លួនឯងទេដឹងអូន ទៅចិត្តមានគ្មានព្រមលិខិតអីទេមកគាត់ឲ្យយកជីវិតគាត់មកប្រៀបធៀបមួយគេណា អាហ្នឹងហើយអើយកប្តាបើយើងរស់ជាមនុស្សហ่ะកុំយកជីវិតខ្លួនឯងទៅប្រៀបធៀបជាមួយអ្នកដទៃគេមានតាមរបៀបគេយើងមានតាមរបៀបយើងអាហ្នឹងបាត់យើងរស់នៅវាមានក្តីសុខបើបើដូចតែគាត់គ្មានពេលអាណារលុយដើរតែយំដើរតែឈួតចឹងអី ហ្នឹងហើយ តើមានបានអាណាដូចគេអីគិតតែពីតូចចិត្តហ្នឹងឆ្ងល់ដែរឥឡូវយើងគិតរឿងយើងវិញមកនិយាយថា ឆ្នាំនេះបងផ្ញើអញ្ជៀន ឆ្នាំក្រោយបងផ្ញើកូននៅពោះអូនឯណា អូយអូយអូយអាគេបាញ់អូយ អូនអញជេរបងមែន អត់ទេអូនចេមុះនេះវាខំអូននេះ អឺស្មាជេរបងតា អើយចូលមកក្នុងព្រៃចឹងស្ងាត់ស្ងាត់យើងគួរធ្វើអីមួយយ៉ាងអី អានទៀតអូយ អូនជេរបង អត់ទេមកខំអូនទៀតឯនេះ អូយបងភ្លេចគិតថាយើងចូលក្នុងព្រៃនេះហ่ะវាមានមូសចឹងឯងអូនអារឿងរោបន្តិចវារោបន្តិចឯងប៉ុន្តែវារឿងមូសច្រើនប៉ុន្តែបងក៏មានរបស់ការពារដែរ ស្អីគេអើ របស់ការពារហ្នឹងមិនមែនស្រោមទេណា អូយអូនស្មាស្រមអូនខំ អូយមានអាហ្នឹងទេចាំបន្តិចបងរាវឲ្យអូនឯងកុំប្រញាប់ភ័យពេករបស់ការពារវាមិនមែនស្រោមទេអាហ្នឹងចាំបន្តិចនេះអូនរបស់ការពារហ្នឹងគឺគេហៅថាថ្នាំបាញ់មូសឡានជា ជាផលិតផលដែលល្អមានសុវត្ថិភាពលំដាប់ថ្នាក់លេខ1ពីប្រទេសចិនដែលនាំចូលដោយកូនខ្មែរយើងតែម្ដងអូនអញ្ចឹងបងសេរីមកមកអេហ្មងយើងចូលក្នុងព្រៃអីហ្នឹងគឺយើងណែត្រូវតែមានថ្នាំបាញ់មូសឡានជីឃើញអត់ អូគេមានច្រើនណា អឺមានច្រើនក្លិនហើយមិនតែប៉ុណ្ណោះនេះគេមានទាំងធូបមូសឡានជីទៀតហ៎ វ៉ាវ នងណាឃើញអត់មានច្រើនក្លិននិយាយទៅធានាពីសុវត្ថិភាពគុណភាពបាញ់ទៅគឺថាអត់មានឈួលអីទេអូនអត់មានឈឺក្បាលអត់មានអីទេបាញ់ទៅគឺថាសម្លាប់សត្វល្អិតសម្លាប់មូសបានល្អមែនទែនអញ្ចឹងក្នុងនាមយើងជាកូនខ្មែរត្រូវតែពហិការឈប់ប្រើរបស់អាផ្ទះលេខ2យើងប្រើនេះក្រុមហ៊ុនរបស់ឡានជាដែលនាំចូលដល់កូនខ្មែរយើងនេះមកផលិតផលដែលល្អលំដាប់ថ្នាក់លេខ1នៅប្រទេសចិនអូនគឺថាធានាថា the best តែម្ដងថ្ងៃនេះគឺខ្ញុំចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹងថ្នាំបាញ់មូសឡានជីហើយនិងធូបមូសឡានជីគឺជាផលិតផលគុណភាពលំដាប់ថ្នាក់លេខ1ពីប្រទេសចិនដែលនាំចូលដោយកូនខ្មែរតែម្ដងណាបងប្អូនបាទដែលជាផលិតផលដែលមានសុវត្ថិភាពក្នុងការប្រើប្រាស់ទទួលស្គាល់ពីក្រសួងបរិស្ថានប្រទេសចិននិយាយទៅផលិតផលនេះគឺថាល្អហើយគុណភាពគឺថាកប់សេរីតែម្ដងបងប្អូនអ្វីដែលពិសេសនោះសម្រាប់ថ្នាំបាញ់មូសនេះគឺថាមិនមានក្លិនឈួលខ្លាំងក្បាលវាបាញ់ត្រង់មិនប្រឡាក់មាត់បាញ់ទទួលបានការទុកចិត្តនិងការគ្រប់គ្រងពេញទំហឹងក្នុងប្រទេសចិនណាបងប្អូនហើយសម្រាប់ថ្នាំបាញ់មូសឡានជីគឺមាន3ក្លិនណាបងប្អូនបាទមានដូចជាកំប៉ុងពណ៌ខៀវពណ៌ក្រហមហើយនិងពណ៌លឿងហើយសម្រាប់ការបាញ់វិញគឺថាបាញ់ត្រង់តែម្ដងបងប្អូនអត់មានវេទនាទេអាកន្លែងមាត់បាញ់គេហ្នឹងពេលដែលបាញ់ហើយអត់មានប្រឡាក់បតិបតាអីទេគឺថាល្អហើយគុណភាពគឺថាកប់សេរីតែម្ដងបងប្អូនអាចរើសក្លិនមួយណាក៏បានដែរសម្រាប់ដែលបងប្អូនពេញចិត្តចឹងណាហើយសម្រាប់ធូបមូសឡានជីវិញគឺថាសារធាតុផ្សំបែបវិទ្យាសាស្ត្រសម្រាប់មូសកាន់តែមានប្រសិទ្ធភាពមិនប៉ះពាល់បរិស្ថានគ្មានជាតិពុលការពារបរិស្ថានជាប្រភេទធូបមូសមានប្រសិទ្ធភាពច្រើនម៉ោងចាប់ពី8ម៉ោងទៅ12ម៉ោងណាបងប្អូនហើយមាន3ប្រភេទសម្រាប់ឲ្យបងប្អូនជ្រើសរើសមានដូចជាឡានជាធូបមូសសម្រាប់រហ័សខ្នាតលំដាប់ប្រការជំងឺគ្រុនឈាមហើយមួយនេះវិញគឺឡានជាធូបមូសឈើក្រអូបគឺក្លិនវាក្រអូបធម្មជាតិហើយសម្រាប់មួយនេះគឺឡានជាធូបមូសគ្មានផ្សែងសារធាតុផ្សែងគឺ0%តែម្ដងបងប្អូននិយាយទៅផលិតផលទាំងអស់នេះទទួលបានការទុកចិត្តនិងការគ្រប់គ្រងពេញទំហឹងក្នុងប្រទេសចិនហើយក៏ជាផលិតផលដែលខ្មែរយើងនាំចូលផ្ដាច់មុខផងដែរណាបងប្អូនបាទហើយមានចុះបញ្ជីចបផត្រឹមត្រូវទទួលស្គាល់ត្រឹមត្រូវក្នុងក្រសួងនិងប្រទេសកម្ពុជាផងដែរនិយាយទៅគឺថាល្អមែនទែនអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចណាចូលរួមពហិការបន្តទៀតសម្រាប់ផលិតផលផ្ទះលេខ2គឺឈប់គ្រប់គ្រងទៅបងប្អូនងាកមកគ្រប់គ្រងផលិតផលដែលល្អដែលនាំចូលផ្ដាច់មុខដោយកូនខ្មែរយើងនេះវិញទៅល្អទៅធ្វើឲ្យប្រទេសរបស់យើងនឹងរីកចម្រើនខាងផ្នែកសេដ្ឋកិច្ចអញ្ចឹងណាបងប្អូនហើយបើសិនជាបងប្អូនចង់បានផលិតផលឡានជីនេះគឺបងប្អូនអាចធ្វើការរកទិញបាននៅតាមដេប៉ូតូចធំទូទាំង25ខេត្តក្រុងឬក៏បងប្អូនអាចធ្វើការតាក់ទងបានតាម page ឬក៏លេខទូរស័ព្ទនិងលេខ Telegram នៅខាងក្រោមនេះណាបងប្អូន ឡានជី Cambodia ចង្វាក់ផលិតកម្មដ៏ទំនើបនៅក្នុងសម័យកាលបច្ចេកវិទ្យារបស់ឡានជីជាបច្ចេកវិទ្យាចុងក្រោយដ៏ឆ្លាតវៃរបស់ពិភពលោកដែលត្រូវបានគ្រប់គ្រងដោយបញ្ញាសិប្បនិម្មិតធ្វើការដោយស្វ័យប្រវត្តិជាមួយមនុស្សយន្តដោយប្រព័ន្ធប្រតិបត្តិការច្បាស់លាស់ជាក់លាក់ចាប់តាំងពីការផលិតដំបូងរហូតដល់វេចខ្ចប់ជាផលិតផលសម្រេចការនៃការផលិតត្រូវបានគ្រប់គ្រងយ៉ាងល្អឥតខ្ចោះចាប់តាំងពីការលាយផ្សំវត្ថុធាតុដើមចាក់ពុម្ពជារូបរាងរួចយកទៅសម្ងួតនៅក្នុងសីតុណ្ហភាពដ៏ត្រឹមត្រូវវេចខ្ចប់យ៉ាងមានរបៀបដោយគ្មានវត្តមានមនុស្សគ្រប់ផលិតផលនៃដំណាក់កាលការងារនីមួយៗត្រូវបានបង្ហាញនៅលើអេក្រង់ព័ត៌មានដ៏ជាក់លាក់សម្រាប់ការគ្រប់គ្រងនៃការផលិតផ្ដល់នូវគុណភាពនិងសុវត្ថិភាពខ្ពស់សន្សំសំចៃពេលវេលានិងកម្លាំងពលកម្មចាប់តាំងពីការផលិតរហូតដល់ការដឹកជញ្ជូនដល់គេហដ្ឋានឡានជី Cambodia។